ថ្ងៃនេះខ្ញុំចង់បង្ហាញហ្នឹងគឺទៅលើ MTS បាទកន្លែងនេះបងបងស្គាល់ MTS ហ្នឹងអីអត់បងបងបាទអញ្ចឹងអានេះពីបច្ចេកទេសហៅថា Multi Terrain Select បាទគឺជាមុខងារឬក៏ប្រព័ន្ធបាទយើងកំណត់ទៅលើការបើកបរស្ថានភាពផ្លូវពិបាកពិបាកអញ្ចឹងសម្រាប់ការប្រើ MTS បងបងត្រូវវាយចូល A 4X ឬក៏ប៉ុង2នេះសិនណាអញ្ចឹងជាប់ហើយបន្ទាប់ពីវាយចូលនេះបងបងបាទវាវាជាប់លើនេះណាបាទនេះជាប់អញ្ចឹងសិនបើយើងអាចបាទយើងប្រើ MTS ហ្នឹងបាននៅពេលដែលយើងចុចមកបាទវា load ឲ្យហើយអញ្ចឹងយើងនេះនេះកាមេរ៉ានៅខាងនេះតិចដល់ពេលយើងចុច load ហើយបងបងអាចនេះអានេះគេហៅថា select mode ឬក៏ mode select នេះបងបងអាចចុចនេះបានបាទបែរមកខាងនេះវិញយើងអាចបង្វិលវាបងបងបាទបងមើលលើកុងទ័រ digital នេះវាមាន auto បាទវាគណនាយើងស្វ័យវត្តវាមានផ្លូវថ្មឬក៏ស្មៅផ្លូវគ្រួសបាទអញ្ចឹងយើងប្រើនេះបងបងបាទហើយដល់ពេលយើងទៅផ្លូវខ្សាច់នេះបាទអានេះសិពីអង់គ្លេសបងបងបាទខ្ញុំប្រែខ្មែរឲ្យអានេះផ្លូវផុកម៉ាត់នេះហ៎ហើយនឹងខាងលើគេនេះ snow ហ្នឹងគឺព្រិលបាទអញ្ចឹងពីលើមកវិញយើងមានបើកបរស្ថានភាពនេះបងបងខ្ញុំស៊ូមឲ្យមើលតិចបាទខាងលើហ្នឹងគឺផ្លូវព្រិលបាទ deep snow ហ្នឹងបាទម៉ាត់នេះគឺផ្លូវផុកបាទ sand នេះគឺផ្លូវខ្សាច់បាទមកដល់នេះគឺផ្លូវគ្រួសឬក៏ថ្មបាទនេះគឺ auto មានន័យថាវាគណនាឲ្យយើងស្វ័យប្រវត្តិហ្មងអញ្ចឹង MM M បងបងអើយបាទអឺត្រាវជំនាន់ថ្មីមាន MTS នេះបងបងបាទអញ្ចឹងរបៀបប្រើអញ្ចឹងណាបងបងបាទអរគុណ អញ្ចឹងសម្រាប់បងបងដែលគាត់ទិញរថយន្តថ្មីហើយហើយឡាក់ Travo នេះហើយបងបងចង់បានកណាត់ខបឡានដែលមានគុណភាពល្អមានបិទស្រទាប់ការពារអត់ឆ្កូតឡានបាទបងបងអាច chat មក Telegram បានតម្លៃមួយត្រឹមតែ30ដុល្លារទេប្រភេទឡាន Pick up ឡាន SUV តូចៗមួយតម្លៃ25ដុល្លារអញ្ចឹងបងបងមានតម្រូវការអីអាច chat មក Telegram បាន។